បាទគ្រប់នឹងជំរាបសួរបងប្អូនយើងទាំងអស់គ្នាថ្ងៃនឹងដែរយើងត្រូវនឹងថ្ងៃទី10ខែ8ឆ្នាំ2026បងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនឹងដែរគឺអត់មានបានប៉មនាំតម្រុយល្អល្អមកចែកជូនបងប្អូនយើងកំសាន្តរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនឹងគឺអត់មានបានប្រៀបធៀបលទ្ធផលទេបងប្អូនយើងទាំងអស់គ្នាបាទគឺអត់មានមកគឺដាក់តម្រុយឲ្យបងប្អូនយើងលេងតែម្ដងបងប្អូនយើងទាំងអស់គ្នាបាទស្រាប់លទ្ធផលយើងថ្ងៃទី9ហ្នឹងយើងអត់បានត្រូវបងប្អូនបាទសូម្បីតែខ្ទង់ក៏អត់ចូលដែរបងប្អូនបាទអញ្ចឹងក៏ admin អត់បានប្រៀបធៀបទេ admin ក៏ដាក់តម្រុយឲ្យបងប្អូនយើងមើលតែម្ដងបងប្អូនយើងទាំងអស់គ្នាបាទតម្រុយថ្ងៃទី10អញ្ចឹងស្រាប់លេខត្រេងយើងយើងមាន87 89យើងតាម8ទៀតបងប្អូនបាទ87 89អឺ47ហើយនិង49បងប្អូនបាទហើយមានអូខ្ទង់8ក៏ដូចជាខ្ទង់40ស្រាប់3លេខមាន8 97 479អញ្ចឹងបើសិនជាបងប្អូនយើងស្រឡាញ់អាចយកផ្សងសំណាងបានបងប្អូនយើងទាំងគ្នាបាទអឺថ្ងៃទី9ហ្នឹងអត់បានត្រូវបងប្អូនយើងទាំងគ្នាបាទគឺសូមអធិស្ឋានមែនទែនបងប្អូនបាទបើនិយាយទៅខុសតែម្ដងទេបងប្អូនយើងបាទលេខមានកម្រខុសដែរបងប្អូនបាទទៅនឹងខុសដែរអញ្ចឹងបងប្អូនមកហេថ្ងៃហ្នឹងក៏ជូនពរឲ្យបងប្អូនយើងហេងហេងផងដែរថ្ងៃថ្មីបងប្អូនបាទអញ្ចឹងគោរពលាបងប្អូនតែប៉ុណ្ណឹងបងប្អូនកុំភ្លេចជួយចុចសញ្ញាជាម្នាក់មួយផងណាបងប្អូនបាទអញ្ចឹងបាយបាយបងប្អូនយើងទាំងអស់គ្នាបាទ។